ังเตสวาคาตังเทเกวิตาทวโมสันตันติเกาอัคคยังเทตังลงกาสันเตวันเตียมิเจติยังបញ្ចុះវត្ថុមង្គល4គ្រាប់ដែលប្រទះឃើញកន្លងមកនៅក្លងទ្វារតាកៅនៃក្រុងអង្គរធំក្រុមការងារអាជ្ញាធរជាតិអប្សរាបានធ្វើកិច្ចមង្គលដោយបញ្ចុះវត្ថុមួយចំនួនទៅក្នុងកន្លែងដើមវិញនៅលើកំពូលមុខព្រំរបស់ក្លងទ្វារតាកៅនៃក្រុងអង្គរធំតាមបែបប្រពៃណីនិងជំនឿសាសនាកាលពីព្រឹកថ្ងៃទី9ខែមិថុនាឆ្នាំ2022វត្ថុដែលគេយកទៅបញ្ចុះនៅកន្លែងដើមវិញនោះគឺក្របថ្មខ្វាត់ចំនួន4គ្រាប់ជាប្រភេទថ្មត្បូងដ៏មានតម្លៃដែលសម័យថ្មីគេអាចហៅថាជាប្រភេទថ្មគ្រីស្តាល់ស្ថាបត្យករនៃនាយកដ្ឋានអភិរក្សប្រាសាទក្នុងឧទ្យានអង្គរនិងបុរាណវិទ្យាបង្ការដែលមើលការខុសត្រូវនៅការដ្ឋានជួសជុលខ្លងទ្វារតាកៅកញ្ញាមេងសុវណ្ណលីលីងបានឲ្យដឹងថាថ្មខ្វាត់ទាំង4គ្រាប់នោះគឺក្រុមការងារជួសជុលបានប្រទះឃើញកាលពីអំឡុងខែកក្កដាឆ្នាំ2021ក្នុងពេលដែលក្រុមការងារបានចុះរុះរើថ្មចេញពីកំពូលមុខព្រំនៃខ្លោងទ្វារដើម្បីរៀបចំសាឡើងវិញជាថ្មីនោះវត្ថុដែលប្រទះឃើញនៅលើកំពូលខ្លោងទ្វារនោះត្រូវគេជឿថាបុព្វបុរសខ្មែរដែលជាអ្នកសាងអង្គរបានចាត់ទុកជាវត្ថុមង្គលដែលអាចធ្វើឲ្យសំណង់ទាំងនោះមានឫទ្ធិអំណាចផងដូច្នេះក្រុមការងារជួសជុលខ្លងទ្វារតាកៅក៏បានធ្វើពិធីបញ្ចុះវត្ថុទាំងនេះនៅតាមកន្លែងដើមវិញទៅតាមប្រពៃណីដោយមានព្រះសង្ឃជាអធិបតីថ្វាត់ជាជាយន្តោនិងប្រោះព្រំផងនិងក្នុងផ្នត់គំនិតមួយដែលជឿថាវត្ថុមង្គលទាំងនេះនឹងនៅតែមានឫទ្ធិហើយនឹងជួយការពារថែរក្សាខ្លងទ្វារតាកៅនោះឲ្យនៅតែគង់វង្សបានយូរអង្វែងតទៅមុខមន្ត្រីជំនាញនាយកដ្ឋានអភិរក្សប្រាសាទក្នុងឧទ្យានអង្គរនិងបុរាណវិទ្យាបង្ការនៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាដំណើរការជួសជុលខ្លងទ្វារតាកៅនៅភាគខាងលិចរបស់ក្រុងអង្គរធំបានសម្រេចលទ្ធផលប្រមាណជាង 70% ហើយរហូតមកដល់ពេលនេះកញ្ញាមេងសុវណ្ណលីលីនធ្លាប់បានបញ្ជាក់ថាដោយសារខ្ញុំរំលឹកបកក្រោយវិញគឺពេលដែលយើងរើថ្មខ្លងទ្វារហ្នឹងទៅគឺនៅដល់រួតទី14ដែលយើងចាប់ផ្ដើមដាក់វិញហ្នឹងវាមានរន្ធនៅលើថ្មប្រាសាទហ្នឹងមានរន្ធ2ដែលរន្ធហ្នឹងគាត់ចាស់បុរាណគាត់បញ្ចុះវត្ថុមង្គលហ្នឹងនៅក្នុងហ្នឹងតែពេលឥឡូវនេះការជួសជុលខ្លងទ្វារគឺយើងបានរើហើយយើងបានរៀបទៅចូលទីតាំងដើមវិញហើយយើងក៏យកវត្ថុមង្គលទាំងអស់ហ្នឹងយកមកចូលដាក់នៅក្នុងទីដើមវិញដូចដំណងជាទូទៅការបញ្ចុះវត្ថុមង្គលហ្នឹងគឺវាមានសឹងតែគ្រប់កន្លែងនៅតំបន់អង្គរជាក់ស្ដែងគេអាចបញ្ចុះនៅក្រោមគ្រឹះនៅលើកំពូលប្រាសាទហើយនៅឬមួយក៏នៅលើកំពូលខ្ពស់ក៏មានដែរហើយដោយសារតែគេពេលដែលយើងរកឃើញមានក្របខ្វាតហើយនៅមានហ្នឹងគឺពេលដែលយើងដាក់ចឹងយើងគឺចង់ឲ្យគឺគាត់ concept ហើយថាទស្សនៈនៃការរៀបខំធ្វើហ្នឹងគឺគេដាក់វត្ថុមង្គលចឹងដើម្បីឲ្យប្រាសាទឬមួយក៏ខ្លងទ្វារហ្នឹងមានលក្ខណៈគង់វង្សលក្ខណៈមានប្រសិទ្ធីមានរិទ្ធអីអញ្ចឹងតែពេលក្នុងកំឡុងនឹងចម្រុងចម្រើនតែពេលក្នុងកំឡុងពេលដាក់វិញហ្នឹងក៏យើងចង់ឲ្យដាក់ពេលហ្នឹងឲ្យការជួសជុលក៏មានសក្តីសុខហើយក៏ឲ្យខ្លងទ្វារហ្នឹងគឺមានរិទ្ធមានអាចារ្យដូចដើមទៅដែរដោយសារអាយុកាលអាកាសធាតុធម្មជាតិនិងកត្តាមនុស្សបណ្ដាលឲ្យបង្កាន់ដៃរបស់ខ្លងទ្វារដែលមានរូបយៈនិងទេវតាជាច្រើនដួលរលំហើយរចនាសម្ព័ន្ធរបស់ខ្លងទ្វារមួយភាគធំដូចជារូបដំរីទឹក4និងមុខព្រំជាដើមបានរងការខូចខាតខ្លាំងដែលតម្រូវឲ្យធ្វើការជួសជុលនិងសង្គ្រោះជាប្រចាំសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News